រីងរ៉ော့សប្តាហ៍បន្ទាប់ពីគូពីនរវាងពីគូប្រកួតចប់អ្នករៀបចំកម្មវិធីតែងបដិជួអ្នកទស្សនានៅគូមិត្តភាពអន្តរជាតិកម្ពុជាថៃមួយគូទៀតហើយកីឡាករថៃដែលប្រម៉ូទ័រនាំយកមកប្រកួតនៅសង្វៀនប៉ូលិច5រៀងរាល់សប្តាហ៍មិនមែនជាកីឡាករអនអនឡាញជាក់ស្ដែងក្នុងសប្តាហ៍នេះកីឡាករថៃម្នាក់ទៀតដែលមានប្រវត្តិប្រកួតជាង130ដងនឹងចូលខ្លួនមកវាយគូមិត្តភាពអន្តរជាតិកម្ពុជាថៃត្រូវនឹងគូទី4នៅលើសង្វៀន Knockout Series ស្បែក K Simon រដូវកាលទី7យ៉ាងណាមិញ កីឡាករកម្ពុជាម្នាក់ដែលអ្នកភូផ្គងកិត្តិថាស័កសមនឹងកីឡាករថៃរូបនោះគឺឈ្មោះនូណាក្រៅពីជើងចាស់យកយាក់ផ្លែឡោយយកផ្លែនិងចូលខ្លួនមកម្តងកីឡាករថៃឈ្មោះថៅនៀវហើយរំពឹងថានឹងអាចបះបើជួនអ្នកគមត្រលវិញបន្ទាប់ពីការពីរប្រមាណសប្តាហ៍មុនបានធ្វើអ្នកគមត្រខော့ចិត្តបន្តិចក្រៅចាញ់បន្ទុកកីឡាករថៃម្នាក់នៅសង្វៀនដដែលនេះសម្រាប់កីឡាករថៅនៀវនេះធ្លាប់មានប្រវត្តិប្រកួតរហូតដល់ទៅ135ដងឯណោះក្នុងនោះគេធ្លាប់ឈ្នះរហូតដល់ទៅ90ដង ចាញ់15ដងនិងស្មើ10ដងហើយគេមកពីក្លឹបប្រដាល់ដ៏ល្បីមួយនៅប្រទេសថៃគឺក្លឹបភ្នំทองមួយគូនេះត្រូវបាននិងគ្រប់ត្រួតរំពឹងថាប្រហែលជាមិនចប់5ទឹកឡើយប្រសិនបើពួកគេសម្រុកដាក់គ្នាខ្លាំងតាំងពីដើមទឹកទី1នោះសូមបញ្ជាក់ថា កីឡាករជុកជែកផ្លែធ្លាប់ប្រកួតលើសងវិនប៉ុស្តិ៍លេខ5ជាច្រើនលើកមកហើយនឹងតាំងតែស្ពាយចិត្តជំនះចុះពីលើសងវិនវិញបានន័យថាភាករយចាញ់របស់ជើងចាស់ម្នាក់នេះគឺមានទឹកទូចណាស់នៅពេលដែលគេឡើងសងវិនប៉ុស្តិ៍លេខ5ម្ដងម្ដងជាហេតុធ្វើឲ្យយកជែកផ្លែមានទំនុកចិត្តខ្ពស់មុនឈានជើងឡើងសងវិននៅថ្ងៃសៅរ៍នេះចាំមើលថាតារវៀងយកជែកផ្លែដែលជាកីឡាករគុណខ្មែរយើងនិងកីឡាករថៃមីលដែលឆ្លងដែនមកពីប្រទេសថៃនោះ